ខ្ញុំប្រកាសណាសូមនមស្ការចំពោះគុណកែវទាំង3គឺគុណព្រះពុទ្ធព្រះធម៌និងព្រះអរិយសង្ឃដោយសេចក្តីគោរពសូមគោរពព្រះវិញ្ញាណក្ខន្ធព្រះវរៈសាមណៈព្រះវិញ្ញាណក្ខន្ធព្រះវរៈមហាក្សត្រវិញ្ញាណក្ខន្ធវរៈបរោះវរៈនារីអតីតជនយុទ្ធនារីនិងអ្នកស្នេហាជាតិខ្មែរទាំងអស់សូមគោរពព្រះវិញ្ញាណក្ខន្ធព្រះវរៈសាមណៈសម្ដេចព្រះសង្ឃរាជសម្ដេចព្រះមហាសមេធាធិបតីជោទញ្ញាណជួនណាតព្រះវរៈសាមណៈសម្ដេចព្រះសង្ឃរាជសម្ដេចព្រះមហាខូសាណន់និងព្រះវរៈមហាធិរាជជ័យវរ្ម័នទី7តាំងនាមបុគ្គលិកទូរទស្សន៍ News ខ្ញុំប្រកាសណានាងខ្ញុំសុចិន្តាមុនីសូមក្រាបថ្វាយបង្គំព្រះសង្ឃាធិបតីធម្មធេរោព្រះសង្ឃាធិបតីសិរិបញ្ញោព្រះធេរានុត្តរគ្រប់ព្រះអង្គជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់និងសូមជម្រាបសួរលោកស្រីអ្នកនាងកញ្ញាពុទ្ធបរិស័ទនិងបងប្អូនជ្រុំជាតិដោយសេចក្តីគោរពជាបន្តទៅនេះសូមព្រះធេរានុត្តរលោកស្រីអ្នកនាងកញ្ញាពុទ្ធបរិស័ទនិងបងប្អូនជ្រុំជាតិនិមន្តអញ្ជើញទស្សនាពិធីបុណ្យកឋិនទានសាមគ្គីដែលបានប្រារព្ធនៅវត្តសង្ឃិការាមទីក្រុងលិនរដ្ឋ Massachusetts សហរដ្ឋអាមេរិកនៅថ្ងៃអាទិត្យ11រោចខែអាសត់ឆ្នាំថោះត្រីស័កពុទ្ធសករាជ2555ត្រូវនឹងថ្ងៃទី23ខែតុលាគ្រិស្តសករាជ2011ដោយបេតិសោមនស្សនេះមានចិត្តសោមនស្សរីករាយសប្បាយខ្លាំងណាស់ដែលបានឃើញទស្សនភាពនៃពិធីបុណ្យកឋិនទានដែលជាប្រពៃណីរបស់ពុទ្ធសាសនាយើងដែលប្រជាពុទ្ធបរិស័ទក្នុងពុទ្ធសាសនាមណ្ឌលគ្រប់ប្រទេសទាំងអស់តែងតែនាំគ្នាប្រពធ្វើនៅពិធីបុណ្យកឋិនទាននេះដើម្បីជាការទទួលបាននៅអានិសង្ឃដែលកើតអំពីបុណ្យកឋិនទានដែលជាទានមួយដ៏វិសេសវិសាលនៅក្នុងពុទ្ធសាសនារបស់យើងហើយម្យ៉ាងទៀតអាត្មាបានឃើញនៅទស្សនវិជ្ជាដែលប្រជាពុទ្ធបរិស័ទខ្មែរយើងរស់នៅក្រៅប្រទេសមានសហរដ្ឋអាមេរិកពីដើមនោះគឺឲ្យតែដល់ពេលរដូវចេញព្រះវស្សាក៏តែងតែស្រូបស្រួលមូលមតិគ្នាជាឯកច្ឆន្ទដើម្បីពូជដើមធ្វើនៅបុណ្យកឋិនទាននេះដង្ហែទៅប្រគេនចំពោះព្រះភិក្ខុសង្ឃក្នុងវត្តណាមួយទៅតាមសទ្ធាជ្រះថ្លារបស់ខ្លួនហើយឃើញពុទ្ធបរិស័ទរបស់យើងនឹងគឺចេះសាមគ្គីគ្នាណាស់ណាស់បងហើយអ្វីដែលអាត្មាសប្បាយចិត្តនោះគឺឃើញពុទ្ធបរិស័ទពីវត្តមួយទៅវត្តមួយទោះបីឆ្ងាយក្តីចិត្តក្តីក៏តែងតែចំណាយពេលវេលាលះបង់ធនធានទោះបីតិចក្តីច្រើនក្តីដើម្បីចូលរួមក្នុងពិធីបុណ្យកឋិនទាននេះដើម្បីជួយទំនុកបម្រុងនិងផ្គត់ផ្គង់នៅវត្តអារាមមួយដែលត្រូវការជាចាំបាច់គឺការចាត់ចែងនៅបច្ច័យទាំងឡាយ4សម្រាប់ព្រះភិក្ខុសង្ឃរស់នៅជាប្រចាំនឹងបងចឹងហើយគឺពិធីបុណ្យកឋិនទាននេះគឺជាទានមួយដ៏ថ្លៃថ្លាដ៏វិសេសវិសាលណាស់បងដែលព្រះពុទ្ធលោកសម្ដែងថាអានិសង្ឃដែលត្រូវបានសម្រាប់ពុទ្ធបរិស័ទនោះគឺមានអានិសង្ឃ5ព្រមទាំងភិក្ខុសង្ឃដែលជាអ្នកទទួលក្រៅក្រមនោះក៏បានអានិសង្ឃ5រយៈពេល5ខែបងចឹងទេញាតិញោមដែលបានធ្វើកឋិនទាននឹងហាក់បីដូចជាញោមបានជួយអនុគ្រោះជួយផ្ដល់នៅសេចក្តីសុខដល់ព្រះភិក្ខុសង្ឃដែលលោកមានបាត់តូចព្រោះបាត់តូចនៅក្នុងគម្ពីរព្រះវិន័យនោះគឺបើសិនជាលោកបានទទួលក្រៅក្រមអនុមោទនាកឋិនហើយគឺរយៈពេល5ខែហ្នឹងលោកអាចនិមន្តទៅណាមកណាហ្នឹងមានសិទ្ធិពេញលេញបើទោះបីទៅឆ្ងាយក្តីចិត្តក្តីគឺអត់មានទោសបីទេព្រោះទោះបីជាលោកទៅបានលាព្រះគ្រូចាតិកាឬក៏ថាបានយកស្បង់ស្បែកត្រៃជីពោទៅគ្រប់ប្រដាប់ហ្នឹងក៏គ្មានទោសគ្មានបីឯដែរបើអញ្ចឹងគឺញាតិញោមដែលបានធ្វើកឋិនទាននេះគឺហាក់បីដូចជាញោមបានជួយសម្រួលនៅសេចក្តីសុខដែលកើតឡើងក្នុងពេលបច្ចុប្បន្នហ្នឹងដល់ព្រះភិក្ខុសង្ឃបងអញ្ចឹងហើយមកសប្បាយរីករាយណាស់បងนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัม
ากะธรรมะธรรมเมียเนวะเวตากะนาเวตากะธรรมะธรรมเมียอุปาเตอุปาทิยนิยธรรมเมียอนุปาเตอุปาทิยนิยธรรมเมียอนุปาเตนิยโลปาทิยนิยธรรมเมียลังเทลาทัสสังเกลาเสกาธรรมเมียสังเกลาทัสสังเกลาเสกาธรรมเมียสังเกลาทัสสังเกลาเสกาธรรมเมียสัพพิตากัสสวิจาราธรรมเมียอวิตาสัพพิจารามาตาธรรมเมียอวิตากาวิจาราธรรมเมียวิเจตากาปาธรรมเมียสัตตะกาตาธรรมเมียโอเปคาสากาตาธรรมเมีย I'm sorry. Đây bạn nó khai nó. Cái nhà nó có miss call rồi trời. Cái nhà nó
ngón chụp nia nó dầm luôn nè một hạt đá bỏ cho con sáu cho cái con phơi con trôn dương mà các bạn đang nói chung ơi
họ này dám với tay trộn lắm biết không? Bà mình chung đó. Vui con lên. Thu có hòn con chờ con mẹ trường đây đây hơi cho ai cho con nên có vô kia đây ấy có hai con chân hai con này con này đó chân vô con cái này trong kia đây để có hai con sả đó ngoài biên này mình sẽ lập phương Trên đây lên đấy nhau. Ôi chứ stop chạy. Đi nẹp clean na để làm khăn khăn. Con câu bán lấy nó ca sát hà ma tha tê thiên thiên ma hên tê Mấy nhắm ca tao cuốn mấy nhắm mà sát có mình nhắm can lối can vừa đã lối nè nhắm nè can lối can đợt đạn này đã em ôm thôi
แต่มันสะอาดกับอย่างเงี้ยมั้ยอย่างเงี้ยมันสะอาดอู้สะอาดแม่นแต่ไปเนี่ยมันใจไงไปเนี่ยมันจะขึ้นมาเต้นเราไงว่าไอ้ทองลอยอะกว่าตะลอยนะคือการเวฟเกตนอนประสังดอยเมียนประกวดนอนประสังโคสังอันนามุยเตะดักไตรจีวรนำพาจุดสังเกียรเตียนเชื่อสายเทียนเทียนสมะเอาช่วยทำพับลิกชาริตี้จำแต่มาน้องโดยเฉพาะเรียนนี่ไอ้เดบานอ่านในสังกรานตาสาธุนักเตียนเรียนกวงหัวได้เป็นมังคุดศาสนาเรียนไม่ชนะมาน้องโดยเฉพาะโกลน้องในการจำนี่ทั่วตามปั๊บทุกจักรพรอาณาจักรพรนำไปเอามนุษย์สามที่เรียนกรองกาก็พฤติกรรมในประตูตอบสมาสังคมกรมคุจิมจักรจะการร่วมมุนน้ำเรียกประเชียชนแม่ตุ้งเต่ากรองสกอลลงโดยเจริญวัดในมือมวยแดงนำไปอ่อยเมียนการศาสนาหลักนี้ตอบสอบตามเจียบคะแนนในตะมอกน้อยซาประตูน้อยซาพุทธศาสนาในชุมชนคนซาสำหรับสามเทียบเรียงไม่ยืนก็โดยจะชุนเชื่อไต่ไต่ทิศแต่เมียนนาดำใบหนึ่งทั่วนกกระสอบทั่วตะวันตกสกุลแต่ปลอกเป็นตอนบุคคลนำมวยตอนสกุลแต่ปลอกโดยนี้การได้ช่วยสกุลนี้จะการเรียกบังมวยได้บังทุกคนคือเส้นจะการช่วยครูไหนช่วยสกุลแต่ปลอกยังบังสังเกตเยี่ยมสังเกตตัวไตหรือก็ทับเมียนตัวไตและเมียนของพุทธศาสนาโดยเฉพาะโดยอารมณ์เนี่ยบางคืนน้อยให้กับตัวนี้ตัวใบเพลงมันสองประกอบนะใบเรื่องของน้อยความแต่จันทร์ตาการรู้ตั้งปีคณะเด็กแค่ตั้งปีโรดไอแลนด์ตั้งปีมาใส่กิสันตั้งปีรัฐเมนเราโดยนักบ้านในฐานเราก็ต้องดูอังกฤษนี่จับปีดูเอ็มเซียเมนมาใส่กิสันคณะเด็กแค่จับดาวรวมสามกี่คะแนนมันแต่งตามดอกคะแนนตัวเป็นจำนวนสามเชือกคะแนนเราเวียนตัวเป็นจำนวนดำไปนั้นสร้างเราปนาลัยพุทธศาสนาโปรเจกต์ปนาลัยระบบขมายยืนแต่ที่สถาบันศาสนาบ่อยเยอะเลยความเลื่อนตุนใดสหรัฐอเมริกตัวใบเมียนในพันยานาขน้อยยืนขึ้นท่าการประพฤติเพื่อความปวดขมายยืนเรื่องขมิ้นจันจันจับดามมันเต็มดามเต็มน้องน้องมวยจุดเทียนทางเยี่ยงในบ้านของไรโดยได้พัฒนาทางเวียนนาควรดำไปจะไปย่อยนอนโคนเจ้าจำนวนน้อยทุกเจสมันบอกเกณฑ์ต่างหลายนำการสาวเชี่ยวมีประวัติเริ่มตายใหญ่ตามไม่เอาบอกเกณฑ์มาสามสมเลยทุกเริ่มถึงได้สาระเว้นได้เจียปนาลัยบอกผมโลกได้เจียสาระมันดีบอกผมโลกส่งจุดโตส่งมาก้นส่งคอยเรียนยกคุณภาษาในบ้านรุ่งมาเพื่อกับเทนเตียนนั้นส่งคอยเรียนผู้จัดเนี่ยนำไปทัวร์สไตล์ออนต่อเตียนเกี่ยวกับย่อยโตตรงสถาบันพุทธศาสนาพระประเทศบ้านเรืองงอมเพื่อไปย่อยบ้านบางโอนขมายยืนคนเจ้าขมายยืนจำนวนร้อยแต่เนี่ยดอกดาลทมทับเราเรื่องในสหรัฐอเมริกาอย่างที่ก็จะมีจากการชุมไซเรื่องความทั่วขมายอะไรทั่วขมายตามพระพุทธศาสนาของได้นั่งส่งออกคุณนั่งส่งจุฬาโพส่งจุฬาโพเน้นบนสามัคคีเป็นเทนสามัคคีในวัดลีนรัน
ខ្ញុំប្រកាសណានាងខ្ញុំសោះចិនដាមុនីសូមក្រាបថ្វាយបង្គំព្រះធេរានុថរៈគ្រប់ព្រះអង្គនិងសូមជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាពុទ្ធបរិស័ទនិងបងប្អូនជ្រុំជាតិដោយសេចក្តីគោរពថ្ងៃនេះគឺជាថ្ងៃសៅរ៍10រោចខែអាសត់ឆ្នាំថោះត្រីស័កពុទ្ធសករាជ2555ត្រូវនឹងថ្ងៃទី22ខែតុលាគ្រិស្តសករាជ2011នៅក្នុងថ្ងៃនេះបុគ្គលិកទូរទស្សន៍ Temple News មានកិត្តិយសបានមកថតយកនៅទស្សនភាពនៃពិធីបុណ្យកឋិនទានសាមគ្គីដែលបានប្រព្រឹត្តទៅនៅវត្តគ្រីវង្សវភារាមអាស្រមសមាធិសន្តិភាពនៅថ្ងៃសៅរ៍10រោចខែអាសត់ឆ្នាំថោះត្រីស័កពុទ្ធសករាជ2555ត្រូវនឹងថ្ងៃទី22ខែតុលាគ្រិស្តសករាជ2011ដោយបេតិសាមនោថ្ងៃនេះអាត្មាភាពភិក្ខុបាសផលព្រមទាំងញាតិញោមមួយចំនួនបាននិមន្តនឹងអញ្ជើញមកពីវត្តរតនរង្សីរីវាគឺហែកឋិននៅមកពីវត្តរីវាជាកឋិនមួយដែរមកចូលរួមនៅក្នុងកឋិនវត្តគ្រីវង្សាបុព្វារាមនេះគឺថ្ងៃមិញនេះគឺមានពិធីសូត្រមន្តនិងទេសនានៅវត្តរតនរង្សីរីវាហើយនៅពេលព្រឹកនេះក៏បានញាតិញោមនិងព្រះសង្ឃនឹងក៏បានដង្ហែអង្គកឋិនទាននឹងមកចូលរួមនៅក្នុងវត្តគ្រីវង្សាបុព្វារាមនាថ្ងៃនេះហើយថ្ងៃនេះគឺជាថ្ងៃបុណ្យកឋិនទាននៅវត្តគ្រីវង្សាបុព្វារាមហើយខាងក្រោយនេះគឺមានទិដ្ឋភាពទាំងស្រុងដូចតទៅទទួលទៅម្ដងបាទជួយឡើងតាមស្រួលបាទបាទជើងចាំស្រួលមួយបាទជើងបាទជើងមកពីវត្តលីនទីក្រុងលីនមកដើម្បីមកចូលរួមធ្វើនៅឋិនទាននៅវត្តគិរីវង្សាបុព្វារាមជាងហៅវត្តភ្នំនៅខាងលើនេះក៏កណាហ្នឹងហើយเราមកដល់ហើយទើបមកដល់ថ្មីចុះមិនទាន់ដល់វត្តមែនទេទៅមកបៀតដើម្បីឲ្យខ្មែរយើងពុទ្ធបរិស័ទខ្មែរយើងអ្នកកាន់ពុទ្ធសាសនានឹងមកចូលរួមក្នុងរដូវកាលដែលយើងត្រូវធ្វើបុណ្យកឋិនទាននឹងឲ្យជួយគ្នាឲ្យជួយថា
យើងមានវត្តខ្មែរយើងនៅប្រមាណនៅក្នុងរដ្ឋមកសាលសេតនេះតែគឺវត្តមាន6 7វត្តតែបើវត្តណាយើងអាចទៅមករកគ្នាបានជាគួរតែជួយគ្នាខ្មែរយើងនៅស្រុកគីនេះវាមិនមានប្រមាណតែមានជួយជួយឆ្លើងដែរហើយធំនឹងសិទ្ធិគ្នាគីនេះបើយើងក៏យកចិត្តទុកដាក់ដើម្បីនឹងជួយខំឬថាជួយគ្រប់គ្រងពុទ្ធសាសនាខ្មែរយើងនឹងឲ្យបានចម្រើនរុងរឿងដល់ទៅអនាគតខាងមុខខ្ញុំមានសួរខ្ញុំមកខាងលវែលចាជម្រាបឈ្មោះផងចាឈ្មោះបានការចំស៊ីមចាតើនេះជាលើកទីប្រហែលហើយដែលបាសកាអញ្ជើញមកវត្តគ្រីវង្សាលើកទី4ហើយចាហើយនេះគឺជាពិធីបុណ្យកឋិនទានសាមគ្គីតើបាសកាដឹងដំណឹងនេះតាមរយៈណាដែរចាតាមរយៈគ្រូអ៊ីមគាត់សូត្រមន្តជំនាញនៅវត្តពលឺពុទ្ធចក្រចាបានចូលសូត្រមន្តជាមួយគាត់ចាតើឧបាសិកាយល់ឃើញថាតើពិធីបុណ្យកឋិនទានសាមគ្គីមានសារៈសំខាន់ដូចម្តេចខ្លះដែរចាមានសារៈសំខាន់នៃថាសាមគ្គីមានកម្លាំងខ្លាំងបានរួបរวมនៃច្រើនយ៉ាងណាបានទៅរួចតែម្នាក់ឯងក៏បានទៅរួចដែរដល់សាមគ្គីគ្នាទៅអ្វីដល់សាមគ្គីគ្នាចង់ញ៉ានៃនឹកលឹកអបជនក្នុងជាតិខ្មែរទាំងអស់នៅក្នុងទីសហរដ្ឋអាមេរិកនេះសូមឲ្យបានចេះកាន់ពុទ្ធសាសនានឹងគឺបានល្អហើយធ្វើតាមពុទ្ធសាសនានឹងដើម្បីឲ្យស្ងប់ចិត្តឲ្យចិត្តសុខណាចាតែសុខចិត្តចិត្តសុខហើយវាស្ងប់ហើយទៅផ្ទះតែអីទេយើងរស់នៅចាំថ្ងៃស្លាប់ទេថ្ងៃនេះពួកស្លាប់មិនដឹងយកអីទៅជាមួយទេមានធ្វើបុណ្យកុសលនឹងហើយអាចស្លាប់ទៅយកទៅជាមួយបានតែគាត់បាត់នេះមានអាចទៅបានទៅបានថាសូមតាមផ្ញើឲ្យមានសិល5សាសិល3ទៅដើម្បីស្លាប់ទៅបានទៅនៅទីលោកអញ្ចឹងទៅកើតមនុស្សលោកនេះកន្លែងនេះកន្លែងទុកណាមានទូមានទុកការកើតមកទុកស្លាប់ទុកហើយខំប្រឹងក៏សាងចិត្តដានបានបនឆ្លងវាខាងមុខ3នឹងឲ្យរួចទៅឲ្យបានទីបំផុតបានទៅកើតនៅទីលោកទៅសម្រាប់ដល់ព្រះនិព្វានតែម្ដងចឹងគឺថ្ងៃនេះគឺស្មារតីព្រះនាមភិក្ខុយួនសវ៉ាតក៏បាននិមន្តមកពីវត្តរតនរង្សីរីវាដោយបានមកតាមរយៈឋានទានពុទ្ធបរិស័ទចំណុះជើងវត្តរីវានិងលីនក៏បានធ្វើពិធីសូត្រមន្តនៅក្នុងពេលល្ងាចមិញហើយថ្ងៃនេះទៀតបានដង្ហែមកកាន់វត្តគិរីវង្សាបុប្ផារាមហើយក្នុងវត្តភ្នំអំពើនេះហើយគឺពិសេសទៀតគឺថាញោមចង់ដឹងអំពីសារៈសំខាន់នៃបុណ្យកឋិនទានព្រោះបុណ្យកឋិនទាននេះគឺមានសារៈសំខាន់2យ៉ាងព្រោះគឺសំខាន់ទី1គឺដោយព្រះអង្គលោកអនុញ្ញាតឲ្យភិក្ខុសង្ឃទទួលនៅកឋិនទាននឹងគឺបាននៅអានិសង្ឃ5យ៉ាងហើយពិសេសទៀតគឺអ្នកដែលធ្វើកឋិនទានក៏បានអានិសង្ឃច្រើនព្រោះដោយមិនអាចរាប់ប្រមាណបានទេនេះគឺតាមនៃក្នុងពុទ្ធសាសនាព្រោះហើយព្រះសង្ឃនិមន្តទៅណាមកណានឹងគឺថាមានការមិនលំបាកទេគឺដោយមកតែត្រៃជីវរតែមួយកំ pl េគឺមិនបាច់យកសង្ឃប្តីមកក៏បាននេះចំណុចសំខាន់ដោយសង្ខេបព្រោះមិនបានពិស្ដារទេដោយញាតិញោមចង់ដឹងគឺថាមានតែសំខាន់តែចំណុច2យ៉ាងហ្នឹងគឺអានិសង្ឃទាំង2ខាងខុសពីបុណ្យដទៃគឺបុណ្យបច្ច័យ4នេះគឺថាបានអានិសង្ឃតែអ្នកធ្វើអ្នកទទួលគឺមិនបានទេនេះគឺចំណុចសំខាន់ព្រោះក្នុងពិធីបុណ្យកឋិនទាននឹងគឺគាត់តែងតែមានការយល់ព្រោះអ្នកកាន់ពុទ្ធសាសនាគឺមានការយល់ដឹងអំពីបុណ្យកឋិនទាននេះច្រើនព្រោះគ្រាន់តែថាការចូលរួមនៅក្នុងពេលនេះគឺគាត់ថាញាតិញោមបានធ្វើដំណើរតំណាងញាតិញោមដែលគាត់បានដឹងគាត់បានចូលរួមនៅទីវត្តហើយគាត់បានមកទីនេះឃើញថាគាត់មានការយល់ដឹងច្រើនអំពីបុណ្យកឋិនទាននេះគឺថាយល់ដឹងអំពីសារៈសំខាន់និងអានិសង្ឃនឹងឯងព្រោះថាអ្នកដែលបានធ្វើបុណ្យកឋិនទាននឹងគឺមិនទៅកាន់អបាយភូមិទេព្រោះនេះគឺចំណុចសំខាន់ដែលញាតិញោមតែងតែនាំគ្នាចូលចិត្តចង់ធ្វើព្រោះថាម្នាក់
មានបំណងថាមួយជីវិតទោះបីយ៉ាងណាបើបានធ្វើកឋិនម្ដងគាត់អស់ចិត្តដែរបងខ្ញុំមានចិត្តត្រេកអរណាស់ដែលឃើញបងពួកបរិស័ទយើងទាំងអស់គ្នាជឿរួមគ្នាធ្វើបុណ្យណាយើងឯងនៅឆ្នាំយើងមានតែម្ដងទេហើយយើងបានសប្បាយណាស់បានប្រជុំគ្នាថ្ងៃនេះតាំងពីវត្តលេងវត្តរីវីហើយនឹងបងប្អូននៅខាងអេបានជួយមកទាំងអស់គ្នាខាងលោកបានមកទាំងអស់បានជុំគ្នានឹងសប្បាយណាស់អូនណាឆ្នាំមកទីនេះយើងឃើញថាវត្តនោះយើងវត្តនៅស្រុកខ្មែរអញ្ចឹងណាចាហ្នឹងហើយខ្ញុំមកទីនេះអត់មិននឹកឃើញថាខ្លួនឯងនៅសហរដ្ឋអាមេរិកទេតែឃើញថាយើងបុតទឹកខិននេះដូចយើងនៅប្រទេសស្រុកយើងណាប្រទេសខ្មែរអញ្ចឹងណាអូនខ្ញុំបងរឿងមកពីហ្វីឡាដេលហ្វីបច្ចុប្បន្នជាប្រធានសមាគមនៅហ្វីឡាដេលហ្វីហើយខ្ញុំមកចូលរួមកឋិននៅទីនេះតាមរយៈវត្ត Riviera នៅចិត្តម៉ាសានៅចិត្តឡូម៉ាសាពិសេសហើយថ្ងៃនេះជាថ្ងៃកឋិនរួមហើយខ្ញុំសប្បាយចិត្តមកចូលរួមខ្ញុំសូមជម្រាបថាកន្លែងនេះកន្លែងមួយដែលសម្រាប់បងប្អូនយើងសិក្សាវិបស្សនាហើយកន្លែងអាចរួមគ្នាតាមផ្លូវចិត្តដើម្បីជាសាមគ្គីសម្រាប់ខ្មែរទាំងអស់ស្វែងរកសេចក្តីសុខសន្តិភាពក្នុងខ្លួនគ្រួសារនិងសង្គមបាទសូមអរគុណខ្ញុំមកពីវត្តលេងហើយខ្ញុំមកវត្តនៅវត្តនំរីវង្សានេះខ្ញុំមានចិត្តសប្បាយរីករាយណាស់ដោយសារឃើញពុទ្ធបរិស័ទជួបជុំគ្នាសូមអរគុណណាមានរឿងសប្បាយច្រើនណាស់នៅក្នុងពុទ្ធសាសនាយើងដែលមានអ្នកដទៃគេអត់ដឹងទេអ្នកមិនដឹងនឹងច្រើនណាស់គេដឹងថាបាណាសប្បាយវាតតែនៅក្នុងកាមគុណបានគេសប្បាយនៅក្នុងរូបសម្លេងក្លិនរសសម្ផស្សអញ្ចឹងទៅហើយដល់យើងមកសប្បាយបែបផ្សេងសប្បាយនៅក្នុងបុណ្យកុសលគឺជាសុខផ្នែកខាងផ្លូវចិត្តអញ្ចឹងយើងខំសន្សំផ្នែកខាងសេចក្តីសុខផ្លូវចិត្តនឹងឲ្យបានច្រើនដើម្បីនាំយកទៅជាមួយយើងហើយយើងសប្បាយខាងក្រៅយើងទៅសប្បាយនៅអ្វីផ្សេងមួយថ្ងៃនឹងអស់ទៅបាត់ហើយយើងមានបានសប្បាយនឹងជាប់មកក្នុងចិត្តយើងឯណាអត់ទេហើយបើសិនជាយើងសប្បាយនៅក្នុងបុណ្យកុសលនៅក្នុងថ្ងៃនេះញោមទៅផ្ទះវិញនឹកឃើញពេលណាគឺមានបៃតិសមមនោពេលនឹងអត់បាត់ទេញោមអត់បាត់ទេហើយបើសប្បាយក្នុងកម្មគុណយើងនឹកទៅវាជាការកណ្ដោយកណ្ដែងនេះជាពាក្យដាស់តឿនខ្លីៗសេចក្តីចប់ក្នុងក្រុមខ្លួនមិនបាច់មានចុងជួនទៅឃ្លាមួយទៀតទេ1កុំស៊ីសប្បាយតែពួកគ្នាឯងត្រូវចេះគិតក្រែងដល់ខ្មែរគ្រប់គ្នារាជខ្មែរមានទុកពេញកម្ពុជាត្រូវតែជួយគ្នាឲ្យបានសុខផង2យកសម្បត្តិជាតិធ្វើសម្បត្តិខ្លួនគប់គិតនឹងយួនសត្រូវតពូជលក់លួចទ្រព្យព្យាវិនិច្ឆ័យហិនហើយជាពូជកំហូចក្បត់ជាតិផងខ្លួន3កុំស៊ីច្រើនពេកប្រយ័ត្នបែកពោះគេមិនពិរោះជាប់ដល់កូនចៅជាតិស្គមរីងរៃរិះរឹតតែក្តៅទ្រាំលេងបានទៅប្រយ័ត្នតាយហោង4ព្រោះតែរឿងស្រីអស់ទឹកដីជាតិគំនិតមាយាទអន់ជាងដេរឆានសត្វមិនដូរដីព្រោះស្រីកល្យានដើម្បីឲ្យបាននំអាកោគេ5សំណោកសោកប៉ាន់កັບកេងប្រវាញ់គេគៀបចម្រាញ់សូម្បីអ្នកក្រគ្នាខ្វះសពគ្រប់តាំងពីអង្គរគួរតែមានធម៌មេត្តាគ្នាផង6អ្នកស៊ីសំណោកទុកដូចជាក្បត់ព្រោះមិនម៉ត់ចត់ខ្វះក្តីស្មោះត្រង់ត្រូវដាក់ទោសធ្ងន់ឬកំចាត់បង
ដើមបីដំរងសង្គមជាតិយើង7កុំអាងពូកែកិច្ចពីច្បាប់រដ្ឋតែកិច្ចមិនផុតពីច្បាប់នៃកម្មទោះបីអស់ពេលយូរអង្វែងឆ្នាំគង់តែផលកម្មតាមទាន់ពុំខាន8កុកផ្លេចគិតជុងព្រោះចង់បានត្រីជុងដេកនៅដីឥតផ្លេចកុកទេបើកម្មមកដល់កុកអើយគំរេមិនរួចខ្លួនទេព្រោះមើលងាយជុង9ស្រឡាញ់យស័កហើយនឹងប្រាក់មាសផ្លេចអស់ខ្មែររាជជាតិរបស់ខ្លួនចោលសាច់យកឆ្អឹងទៅពឹងសៀមយួនពិតពុំរួចខ្លួនត្រូវភ្ញាក់រលឹក10លបែងភ្នាល់អ្វីមិនល្អទាំងអស់ត្រូវជៀសឲ្យឆ្ងាយកុំលេងឲ្យសោះព្រោះលបែងអស់នោះនាំឲ្យហិនហោច11សុកចិត្តស្លាប់ខ្លួនកុំឲ្យជាតិស្លាប់ទោះបើគេកាប់ដូចលោកសឿនគុយរស់បំផ្លាញជាតិមានតែក្លិនស្អុយស្លាប់ដូចសឿនគុយក្រអូបច្រាស់ខ្យល់12សុកចិត្តស្លាប់ខ្លួនកុំឲ្យជាតិស្លាប់តស៊ូចាក់កាប់ទាំងក្មេងទាំងចាស់មិនត្រូវសំរស់ធ្វើខ្ញុំកញ្ជះថោកទាបខ្លាំងណាស់ស្លាប់ប្រសើរជាង13បើជាតិយើងរស់អ្វីក៏រស់បើជាតិយើងអស់អ្វីក៏ស្លាប់វប្បធម៌សាសនាគង់តែអោនអាប់មិនយូរមិនឆាប់ស្លាប់អស់រលីង14ស្រឡាញ់ជាតិខ្មែរត្រូវតែការពារលះទ្រព្យនានាសូម្បីជីវិតឲ្យតែជាតិរស់ខ្លួនឯងសុខចិត្តសូម្បីជីវិតក៏ហ៊ានពលី15ស្រឡាញ់ជាតិខ្មែរត្រូវវប្បធម៌គេដំណើរល្អតពីដូនតាទល់ទប់វប្បធម៌បរទេសពាលាយើងកុំនាំវាចូលមកស្រុកយើង16ស្រឡាញ់ជាតិខ្មែរត្រូវថាខ្លួនខ្មែរកុំខំកិច្ចកែថាសែចិនយួនពួកស្អប់មួកណាស់ស្រឡាញ់តែដូនយើងត្រូវភ្ញាក់ខ្លួនទាត់វាចោលទៅ17ស្រឡាញ់ជាតិខ្មែរត្រូវតែខំគិតកែច្នៃប្រឌិតខំគិតជានិច្ចគិតហើយខំធ្វើមិនដែលមានភ្លេចខ្មែរល្បីលឺលេចព្រោះគិតធ្វើល្អ18ស្រឡាញ់ជាតិខ្មែរត្រូវនិយមខ្មែរកុំគិតងាកបែររកតែបរទេសទុករបស់ខ្មែរឲ្យនៅក្រៀមផ្អេសអំពើបែបនេះមិនសមជាខ្មែរ19ស្រឡាញ់ជាតិខ្មែរកុំសាងអាក្រក់អ្វីនាំឲ្យល្អសៅមងជាតិយើងសាងតែរឿងល្អបវរថ្កុំថ្កើងគេឈ្មោះរុងរឿងសាយសពទីសា20រឿងអាក្រក់ចាស់ត្រូវបំបាត់ចោលកុំយកមកពោលមកបដិបត្តិកប់វាឲ្យជ្រៅទុកនៅស្ងៀមស្ងាត់យូរទៅរស័តបាត់បង់ទៅហោងពាក្យដាស់តឿនខ្លីៗនិពន្ធដោយព្រះមហាថែអន្តរបញ្ញោងិនភេនវត្តពោធិវាំងប្រទេសបារាំងដកស្រង់ចេញពីសៀវភៅមានពូជពុទ្ធសករាជ2553គ្រិស្តសករាជ2009វាកុំព្យូទ័រដោយព្រះភិក្ខុអគ្គថេរោឧត្តមវត្តសិរិនទេប្រតនារាមនគរបឋមថៃឡង់
អានដោយខ្ញុំប្រការណានាងខ្ញុំសុចិន្តាមុនីក្នុងឱកាសនៃពេលនេះជាពេលដែលអាត្មាត្រូវសម្ដែងធម៌ទេសនាហើយធម៌ទេសនាក្នុងឱកាសនេះក៏មិនបានជាវេទេព្រោះពេលវេលារុញទៅមុខខ្លាំងអញ្ចឹងគ្រាន់តែបញ្ជាក់ចំណុចខ្លីៗដូច្នេះមុននឹងសម្ដែងសូមអធិស្ឋានអំពីសំណាក់នៃលោកបញ្ញវន្តលោកអ្នកចេះដឹងព្រមទាំងបុគ្គលណាម្ចាស់គ្រប់ព្រះអង្គបើប្រសិនជាខ្ញុំណាអាត្មាភាពនិយាយទៅហើយមានលឺលុះខ្វះខាតបត់បានឈានជាអ្នកអក្ខរៈឬក៏សេចក្តីបកស្រាយត្រង់កន្លែងណាមួយនោះក៏សូមលោកអ្នកចេះដឹងទាំងអស់និងបុគ្គលម្ចាស់ទាំងអស់មេត្តាអធិស្ឋានខ្ញុំគណៈអាត្មានឹងសម្ដែងទៅតាមការចេះដឹងតិចតូចស្ទួយស្តាងសូមចម្រើនពរនិងប្រគេនពរนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะសូមនមស្ការចំពោះព្រះជន្ម3នៃព្រះត្រៃរតន៍គឺព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពអ៊ីតាបរាំងដតីអំពីបទនមស្ការនេះទៅត្រូវលើកយកធម៌មកសម្ដែងបទធម៌ក្នុងឱកាសនេះគឺនិយាយអំពីកថាក្នុងពេលនេះធ្វើបុណ្យកឋិនពុទ្ធបរិស័ទទាំងអស់បានប្រារព្ធធ្វើកឋិនហើយសិតតែបានទេសនារួចមកហើយពេលយប់មិញនេះប៉ុន្តែចង់បញ្ជាក់ដល់ខ្លីហើយដំបូងហ្នឹងគឺសូមបកស្រាយសំណួរលោកឧបាសិកាម៉ៅឈីនដែលអញ្ជើញមក Florida អត់សូល្ងាចមិញនេះអញ្ចឹងបញ្ជាក់ឲ្យបានច្បាស់លាស់គាត់និយាយថាខ្ញុំមានតែស្បង់មួយហើយមានតែត្រៃមួយមានជាពណ៌មួយហើយសង្ឃាដីមួយប៉ុន្តែអត់មានគ្រប់ទាំង3នឹងទេមានតែស្បង់មួយតើខ្ញុំអាចយកទៅធ្វើកឋិនបានទេសូមបញ្ជាក់ថាស្បង់គឺស្បង់ត្រឹមត្រូវតាមវិន័យពុទ្ធបញ្ញត្តិគឺស្បង់កាត់បើស្បង់លាតមិនអាចធ្វើកឋិនបានទេហើយជ័យពរក៏អញ្ចឹងដែរត្រឹមត្រូវតាមពុទ្ធបញ្ញត្តិសង្ឃាដីត្រឹមត្រូវតាមពុទ្ធបញ្ញត្តិអញ្ចឹងទាំង3នឹងណាមួយធ្វើកឋិនបានទាំងអស់ចង់យកតែស្បង់មួយទៅធ្វើក៏បានហើយចង់យកតែជាពរមួយទៅធ្វើក៏បានសង្ឃាដីមួយយកទៅធ្វើសកឋិនក៏បានដែរហើយបើយើងអត់កាន់តែស្បង់មួយទៅកាន់ដើរម្នាក់ឯងទៅបវរណាមុនលោកទៅថាខ្ញុំបណ្ដាសូមធ្វើកឋិននឹងស្បង់ត្រឹមត្រូវនឹងបានប៉ុន្តែកុំភ្លេចបើយើងយកតែស្បង់មួយគត់អត់មានអីទាំងអស់យើងទៅដាក់ទេវព្រះនឹងឲ្យច្រើនបើយ៉ាងតិចក៏ទៅ10000ឬក៏20000ដុល្លារទៅនឹងវត្តនឹងប្រហែលជាខ្លាំងមែនទេសំខាន់នឹងឯងចូលវត្តនៅអាមេរិកនេះសម្បូរណាស់បរិខាអ្វីទាំងអស់ប្រើមិនអស់ទេចានឆ្នាំងស្អីហ្នឹងគឺវត្តគិរីវង្សានេះបើគិតទៅដឹកមកឡានច្រកនោះគឺតែមិនចង់អស់ច្រើនណាស់អញ្ចឹងយើងធ្វើកឋិនសូមជម្រាបញោមញាតិទាំងអស់សិតតែយើងចង់បានប៉ុនហើយប៉ុន្តែយើងមើលតែរបស់ណាដែលខ្វះយើងរុញអានឹងឲ្យខ្លាំងរុញអានឹងឲ្យខ្លាំងបានយើងធ្វើថាយើងយល់អំពីការធ្វើកឋិនហើយបើរបស់ណាដែលមានហើយយើងធ្វើទៅគឺអត់បានប្រើប្រាស់នៅសល់យើងរហូតអញ្ចឹងសូមបញ្ជាក់តែប៉ុណ្ណឹងហើយមួយទៀត
រឿងធ្វើកថានេះសូមជម្រាបញោមញាទាំងអស់ឲ្យបានជ្រាបថាមានខ្លះគេចេះតែរាយការណ៍មកគេជាប្រាប់អាត្មាមកថាមានកន្លែងខ្លះគេធ្វើសមាគមកថាខុសរដូវកថាហើយខុសរដូវកថានឹងអត់បានជាកថាអីទេញោមតង់យល់ទៅកុំធ្វើឲ្យសោះមានប្រយោជន៍អីទេហើយខុសរដូវកថានឹងគឺពីថ្ងៃមួយរួចខែអាសត់ទទួលគ្នាថ្ងៃពេញបរមីខែកតា29ថ្ងៃនេះជារដូវកថាហើយបើសិនតែយើងធ្វើថ្ងៃមកកើតខែមីខែប្រគុណអត់ប្រយោជន៍អីសោះក៏នឹងតយល់ឲ្យមួយទៀតកន្លែងដែលគ្មានសីមាបើសិនជាហើយកថាទៅវេកន្លែងសីអត់សីមានឹងក៏អត់ឡើងជាកថាដែរនឹងដូចជាវត្តណាក៏ដោយដែលមិនទាន់មានសីមាបើសិនជាហើយកថាទៅវត្តនឹងវេប្រគិនសំវត្តនឹងប៉ុន្តែត្រូវយកមកវេក្រាលក្រមនៅវត្តដែលមានសីមាត្រឹមត្រូវបានឡើងទៅជាកថានឹងក្រំតែជំរាបញោមញាទាំងអស់ឲ្យបានយល់ហើយនឹងមួយផ្នែកទៀតដោយជាវត្តគិរីវង្សាបុប្ផារាមនេះសូមជម្រាបញោមញាទាំងអស់មិនដែលមានការគ្រោះថ្នាក់អីទេគឺឆ្នាំនេះត្រូវមានការគ្រោះថ្នាក់គ្រោះធម្មជាតិគឺដាច់ថ្នល់ព្រោះដាច់ថ្នល់ដែលយើងដែលអញ្ជើញទៅបាំងស្គរនៅកន្លែងចាត់ដីបើកឡានឬក៏ដើរហ្នឹងគឺឥឡូវថ្នល់ជ្រោះខ្លាំងណាស់ដោយទឹកភ្លៀងពីថ្ងៃទី28ខែ8ឆ្នាំ2011នេះគឺជាគ្រោះធម្មជាតិយ៉ាងខ្លាំងសាហាវនៅស្ទើរតែពេញ United States នឹងឯងអញ្ចឹងការគ្រោះថ្នាក់នេះគ្រាន់តែថាជំរាបញោមញាទាំងអស់គឺថាឲ្យបានយល់ថាបើសិនជាយើងមិនជួសជុលផ្លូវនឹងទេយើងអត់ដើរជើញទៅបាំងស្គរកន្លែងហ្នឹងគឺសម្រាប់ទៅលើបងប្អូនដូចថាបាំងស្តាក់ធាតមេតាបៃតាឬក៏បពការីជួនហ្នឹងយើងចង់ទៅបាំងស្គរយើងទៅអត់រួចទេព្រោះផ្លូវច្រោះអញ្ចឹងបើសិនជាមានបងប្អូនណាគាត់មានសទ្ធាក៏តាមសទ្ធាទៅចុះព្រោះការកសាងផ្លូវនេះមានអានិសង្សខ្ពស់ណាស់ដូចជាទេវបុត្រសងៃនេះដែលនៅខាងតបសិតហ្នឹងខាងត្រៃត្រឹមហ្នឹងគឺដោយសារការកសាងផ្លូវនឹងឯងនៅទីទេវបុត្រសងៃនេះមកពីមកខមៀននោះនៅឯជាអ្នកកសាងផ្លូវអញ្ចឹងការសម្ដែងធម៌ពយល់ធម៌នេះក៏ល្មមប៉ុណ្ណឹងចុះពេលវេលាខ្លីអញ្ចឹងគ្រាន់តែបញ្ជាក់អំពីការកថាហ្នឹងគឺយើងធ្វើយ៉ាងម៉េចឲ្យបានត្រឹមត្រូវទៅតាមវិន័យបញ្ញត្តិបានបន់ក៏មិនចេះតែធ្វើទៅបានទេតាំងណាស់កថានេះធ្វើត្រូវបានបន់បើធ្វើមិនត្រូវអត់បានទៅជាកថាទេហ្នឹងបានទៅជាអីទៅវិញបានទៅជាបច្ច័យ4ធម្មតាទៅហើយការគ្រោះថ្នាក់ខ្លាំងណាស់ហើយបើធ្វើមិនត្រូវគឺគ្រោះថ្នាក់ទាំងប្រសង់គ្រោះថ្នាក់ទាំងពុទ្ធបរិស័ទគ្រោះថ្នាក់យ៉ាងម៉េចប្រសង់អត់បានអានិសង្សហើយចេះតែដើរទៅដាក់សង្ឃក្តីចោលអញ្ចឹងទៅឲ្យតម្រង់ទៅដល់ទៅពេញបរមីខែប្រគុណនឹងបានចាប់យកសង្ឃក្តីមកប្រើប្រាស់វិញនឹងគឺថាគ្រោះថ្នាក់គ្រោះថ្នាក់អត់បានអានិសង្សដល់កថានេះតែបានអានិសង្សកថាដល់ប្រសង់នឹងដោយសារប្រសង់ក្រៅក្រមហើយជាពណ៌យើងកាត់ត្រឹមទៅអានឹងបានអានិសង្សចំពោះប្រសង់ហើយចំពោះពុទ្ធបរិស័ទបានអានិសង្សច្រើនណាស់អាត្មាមិនបាច់បញ្ជាក់អីទេគឺអានិសង្សខ្លាំងក្លាបំផុតគឺថាបានទៅកើតទៅជាទេវតាឬក៏ទៅកើតទៅជាស្ដេចចក្រពត្តិក៏អាត្មាសូមបញ្ជាក់ស្ដេចចក្រពត្តិទៅចាស់ស្ដេចចក្រពត្តិហ្នឹងគេថាអាត្មាថាស្ដេចជិះជាន់គេអត់យល់ន័យគឺស្ដេចនោះគឺស្ដេចពិសាលណាបើសិនជាអត់មានប្រពុតទេបានស្ដេចចក្រពត្តិកើតនៅបែនដីណាប្រៀបដូចជាប្រពុតអញ្ចឹងនឹងស្ដេចចក្រពត្តិបងអញ្ចឹងកើតទៅជាស្ដេចចក្រពត្តិចុះពីស្ដេចចក្រពត្តិកើតទៅជាកហបតីសេដ្ឋីកើតទៅជាអ្នកមានអ្នកក្រអត់កើតទេអញ្ចឹងទេសនាសូមចប់តែប៉ុណ្ណាប៉ុន្តែមនុស្សបញ្ចប់សូមប្រសិទ្ធពរជូនប្រគេនជាពុទ្ធប្រគុណជាម្ចាស់គ្រប់ព្រះអង្គដែលព្រះអង្គបាននិមន្តមក
នឹងជួនចំពោះញោមញាតិពុទ្ធបរិស័ទសប្បុរសជនទាំងអស់ទៅជាអ្នកកាន់ពុទ្ធសាសនាញោមញាតិទាំងអស់សុទ្ធតែស្រឡាញ់ព្រះពុទ្ធពិតប្រាកដណាស់បានជានាំគ្នាធ្វើកឋិនព្រះកឋិននេះមិនមែនតាមដល់ពលណាទេគឺកើតដល់ព្រះពុទ្ធជាម្ចាស់ព្រះអង្គទៅបញ្ញត្តិផ្ទាល់ព្រះអង្គអញ្ចឹងយើងអ្នករួមធ្វើកឋិនជាអ្នកស្រឡាញ់ព្រះពុទ្ធសាសនាសុទ្ធសាធអញ្ចឹងសូមឲ្យញោមទាំងអស់បានជួបទៅនឹងពុទ្ធពរគួនប្រការគឺអាយុវណ្ណៈសុខៈពលៈបើប្រសិនជាញោមញាតិបងប្អូនទាំងអស់ប្រាថ្នាយ៉ាងណាដទៃពីនេះសូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាទាំងអស់គ្នាយ៉ាងធម្មទេសនាងសមតាធម៌ទេសនាដែលបានសម្ដែងមកប៉ុណ្ណេះនេះក៏ល្មមដល់ពេលវេលាសន្មតចប់តែប៉ុណ្ណេះឯងអេវ៉ាំងកម្មវិធីផ្សាយប្រចាំសប្តាហ៍របស់ទូរទស្សន៍ Temple News ដែលព្រះថេរានុថេរៈលោកស្រីអ្នកនាងកញ្ញាពុទ្ធបរិស័ទនិងបងប្អូនជ្រុំជាតិទៅបានទស្សនានាពេលនេះចប់តែប៉ុណ្ណេះតាំងនាមបុគ្គលិកទូរទស្សន៍ Temple News ខ្ញុំប្រកាសណានាងខ្ញុំសុចិន្តាមុនីសូមលំអរកាយក្រាបថ្វាយបង្គំលាព្រះដេចគុណម្ចាស់គ្រប់ព្រះអង្គនិងសូមជម្រាបលាលោកស្រីអ្នកនាងកញ្ញាពុទ្ធបរិស័ទនិងបងប្អូនជ្រុំជាតិដោយសេចក្តីនឹករលឹកសូមព្រះដេចគុណម្ចាស់លោកស្រីអ្នកនាងកញ្ញាពុទ្ធបរិស័ទនិងបងប្អូនជ្រុំជាតិទទួលនៅពុទ្ធពរទាំងឡាយ5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិនៈកុំបីឃ្លៀងឃ្លាតឡើយសូមអរព្រគុណនិងសូមអរគុណ